ការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិនៅមណ្ឌលសាលាបឋមសិក្សាអនុវត្តហ៊ុនសែនអាចារ្យលក្ខមានបេក្ខជន525នាក់នៅព្រឹកថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2023លោកស្រីលំកុនធារីអភិបាលរងខេត្តកំពង់ធំនិងក្រុមការងារមន្ទីរជុំវិញខេត្តបានអញ្ជើញជាអធិបតីក្នុងពិធីបើកវិញ្ញាសាប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡងថ្ងៃទី6 7ខែវិច្ឆិកាឆ្នាំ2023នៅមណ្ឌលសាលាបឋមសិក្សាអនុវត្តហ៊ុនសែនអាចារ្យលក្ខដែលមានបេក្ខជនសរុប525នាក់ស្រី271នាក់ចំនួនបន្ទប់21ស្ថិតនៅសង្កាត់អាចារ្យលក្ខក្រុងស្ទឹងសែនខេត្តកំពង់ធំមានប្រសាសន៍ក្នុងឱកាសនោះលោកស្រីអភិបាលរងខេត្តបានលើកទឹកចិត្តដល់បេក្ខជនទាំងអស់ត្រូវខិតខំប្រឹងប្រែងឲ្យអស់ពីសមត្ថភាពធ្វើឲ្យបានរួចរាល់លើគ្រប់វិញ្ញាសាគ្រប់ឲ្យបានខ្ជាប់ខ្ជួននៅបទបញ្ញត្តិនិងបទបញ្ជាផ្ទៃក្នុងនៃការប្រឡងដោយមិនត្រូវលួចចម្លងគ្នាមើលគ្នាពិភាក្សាគ្នាមិនត្រូវគូសសញ្ញាសម្គាល់លើក្រដាស់វិញ្ញាសានិងលួចលាក់ប្រើប្រាស់ឧបករណ៍អេឡិចត្រូនិកនោះឡើយយោងតាមរបាយការណ៍របស់លោកតាន់ប៊ុនហុងប្រធានមន្ទីរអប់រំយុវជននិងកីឡាខេត្តកំពង់ធំបានបញ្ជាក់ថាការប្រឡងសញ្ញាបត្រមធ្យមសិក្សាទុតិយភូមិសម័យប្រឡងថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2023ក្នុងខេត្តកំពង់ធំមានមណ្ឌលសរុបចំនួន13មានបេក្ខជនសរុបចំនួន5907ស្រីចំនួន3227នាក់ក្នុងនោះថ្នាក់វិទ្យាសាស្ត្រមានចំនួន2មណ្ឌលមានបេក្ខជនចំនួន1238នាក់ស្រីចំនួន747នាក់និងថ្នាក់វិទ្យាសាស្ត្រសង្គមមានចំនួន11មណ្ឌលមានបេក្ខជនសរុបចំនួន4669នាក់ស្រីចំនួន2480នាក់ចំណែកសន្តិសុខសណ្ដាប់ធ្នាប់កងកម្លាំងការពារទាំងនគរបាលខេត្តនិងកងរេជអាវុធហត្ថខេត្តសរុបទាំង13មណ្ឌលប្រឡងប្រចាំការនៅតាមមណ្ឌលប្រឡងនីមួយៗបានការពារយ៉ាងតឹងរឹងបំផុតនឹងក្រុមគ្រូពេទ្យនៃមន្ទីរពេទ្យបង្អែកខេត្តកំពង់ធំមានការចាំជួយសង្គ្រោះដល់បេក្ខជនណាដែលមានបញ្ហាដល់សុខភាពព្រមទាំងមានសហភាពសហព័ន្ធយុវជនកម្ពុជាខេត្តកំពង់ធំចាំជួយអន្តរាគមន៍ក្នុងការផ្ញើកង់ម៉ូតូដល់បេក្ខជនឲ្យមានសុវត្ថិភាពនិងសណ្ដាប់ធ្នាប់